My brother, my sister, you know how it's happening. Life is difficult. Yes? And from time to time, most of us wonder whether God is really, really care about us. We ask God to meet our need and the needs of others. We seek God's provision in our life. And sometimes we ask ourselves, why isn't God respond to us? Where are you? Why didn't God respond the way we wanted? But I want you to know this morning, God will make a way. God will make a way. He has the very hairs of our heads number, and I know my hair kind of light now. Yes, but he knows. He knows our frame. Prang score, crop khan robos jeung. He created us. Trong ban bangkat jeung teang ok khnia. And he remembered that we came from the dust. Hai prang ko trong chrieb tiet tha jeung ban kaet mau pi dai. I want you to know this morning that God will make a way. ខ្ញុំ សូម ឲ្យ អស់ លោក អ្នក បង ប្អូន ជួល នៅ ក្នុង ពេល ព្រឹក នេះ ថា ព្រះ អង្គ នឹង រៀប ផ្លូវ មួយ ដ៏ ពិសេស សម្រាប់ អស់ លោក អ្នក បង ប្អូន. As we study the Bible, the history of Israel, ដែល យើង រៀន ជាមួយ គ្នា ពី ប្រវត្តិ សាស្ត្រ របស់ សាស្ត្រ អ៊ីស្រាអែល, you will find out that God always made a way for them. That you can that you might read high nota, Prang Mari Champlau, Prang Ban Nai Norm, from Junjit Israel. He made a way to get them out of Egypt. The Peke Ban, Joabje, Chloe, you know, Prang Man Norm Kitchen. He made a way for them to cross the Red Sea. Hi, Prang Ban Norm Kitchen now, Chlong Katak Samot Krahom. He made a way for them in the crossing of the desert, the wilderness. And he made a way for them to go into the promised land. Just as he's made the way for them, he will make a way for you and I. Amen. I am glad. I am glad that the God we serve is a God of great power and a great mercy. ខ្ញុំ សូម អរគុណ ដល់ ព្រះអង្គ ដែល សប្តាហ៍ ថ្ងៃ នេះ យើង ថ្វាយ បង្គំ ព្រះ ព្រះ ដែល មាន អំណាច ព្រះ ចេស្តា មិន ត្រឹម តែ ប៉ុណ្ណោះ ទៀត ព្រះ មាន សេចក្តី មេត្តា ករុណា មក យើង ផង. God is unchangeable. ព្រះ មិន ដែល ផ្លាស់ ប្តូរ ឥរិយាបថ ឡើយ. Therefore, he can make a way no matter what the need of every generation. សូម ឲ្យ អស់ លោក អ្នក បង ប្អូន យល់ ថា បើ ព្រះ មិន ចេះ ផ្លាស់ ប្តូរ នោះ Would you please stand in honor of God's word?
Listen to what he said here. ដែលព្រះអង្គបានបណ្ដាចិត្តយើងទាំងអស់គ្នាព្រះអង្គបាននឹងរៀបចំផ្លូវដល់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំមើលនៅក្នុងខ19អញនឹងធ្វើការមួយថ្មីការនោះនឹងលេចឡើងឥឡូវតើឯងរាល់គ្នានឹងមិនស្គាល់ទេឬអញនឹងធ្វើផ្លូវមួយនៅទីរហោឋាននឹងទន្លេនៅសមុទ្រខ្សាច់ទន្លេនៅសមុទ្រខ្សាច់ចម្រៀងដែលយើងអានរួចអម្បាញ់មិញ is the desert ដីខ្សាច់គ្មានអ្វីទាំងអស់ឃើញតែទីវាលឆ្លឹងទីរហោឋានអត់មានអ្វីទាំងអស់អស់លោកអ្នកបងប្អូនកំពុងតែឆ្លងកាត់អ្វីមួយនៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនសប្តាហ៍ថ្ងៃព្រះអង្គនឹងរៀបផ្លូវឲ្យយើងទាំងអស់គ្នាបន្ថែមមួយទៀតសូមឲ្យចាំនៅក្នុងខ18បាននិយាយថា See, I am doing a new thing. I'm sorry. នៅក្នុងខ18 Forget the former things. Do not dwell in the past. ដោយសារយើងដឹងថាយើងព្រះអង្គរៀបចំផ្លូវឲ្យអស់លោកអ្នកបងប្អូននោះសូមកុំឲ្យនឹកចាំពីការកន្លងផុតទៅឬមួយក៏ពីអតីតកាលពីចាស់បុរាណដោយដឹងថាព្រះអង្គកំពុងតែរៀបចំផ្លូវដ៏ពិសេសចំពោះជីវិតរបស់អស់លោកអ្នកបងប្អូនអាមែនព្រះពរបិតានៅក្នុងឋានសួគ៌ព្រះអង្គហើយទូមកុំសំអព្រះគុណទ្រង់ដោយដឹងថាព្រះអង្គកំពុងតែរៀបចំផ្លូវរបស់កូនម្នាក់ម្នាក់ដែលព្រះអង្គបានមានសេចក្តីមេត្តាករុណាមកដល់កូនទាំងអស់គ្នាដោយដឹងថានៅក្នុងក្រុមជំនុំរបស់កូននៅទីនេះហើយនឹងអ្នកស្ដាប់ផងដែរមានសេចក្តីអំណរអរដែលដឹងថាព្រះអង្គនឹងរៀបចំជីវិតរបស់កូនម្នាក់ម្នាក់តាមដែលព្រះអង្គសព្រាបតីសូមឲ្យកូនបានសម្លឹងមើលផ្លូវដែលព្រះអង្គបានរៀបចំនេះជីវិតរបស់កូនម្នាក់ម្នាក់សូមឲ្យកូនបានទុកចិត្តដល់ព្រះអង្គដោយអស់អំពីចិត្តទោះជាកូនមានបញ្ហាអ្វីមួយក៏ដោយទោះជាចិត្តរបស់កូនមិនមានការស្មុគស្មាញយ៉ាងណាក៏ដោយសូមព្រះអង្គបានរៀបផ្លូវដល់វិសេសនៃដល់កូនទាំងអស់គ្នាទុំកុំសូមគ្រប់ការទាំងអស់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Let's look some of the way he can make a way for us នៅថ្ងៃនេះយើងនឹងពិចារណាជាមួយគ្នាតើផ្លូវអ្វីមួយដែលព្រះអង្គរៀបចំចំពោះជីវិតរបស់យើង Number 1 God will make a way in the time of trouble ព្រះអង្គនឹងរៀបចំផ្លូវដ៏ពិសេសមួយដែលអស់លោកអ្នកបងប្អូនហើយនិងខ្ញុំមានសេចក្តីទុក្ខលំបាកមានសេចក្តីវេទនាមានបញ្ហានៅក្នុងគម្ពីរទំនុកបង្កើងជំពូក50ខ15បាននិយាយប្រាប់យើងយ៉ាងដូចនេះ And call on me in the day of trouble នេះជាព្រះអង្គមកមានបន្ទូលថាចូលអំពាវនាវដល់អញនៅថ្ងៃណាដែលមានសេចក្តីទុក្ខវេទនាអស់លោកអ្នកបងប្អូនអំពាវនាវរកព្រះអង្គទេ I will deliver you and you will honor me. Oh, listen to this. You will honor me when I deliver you. អញនឹងជួយឲ្យឯងរួចឯងនឹងលើកតម្កើងឯងសូមកុំឲ្យភ្លេចពេលណាដែលព្រះអង្គឆ្លើយនឹងសំណូមពររបស់អស់លោកអ្នកបងប្អូននឹកចាំពីព្រះគុណរបស់ព្រះអង្គលើកតម្កើងទ្រង់ព្រះអង្គបានប្រទានពរឲ្យយើងហើយ Well, you might say, Pastor, I have no trouble. I'm doing just fine. That's great. ប៉ះជាអស់លោកអ្នកបងប្អូនខ្លះថាខ្ញុំអត់មានបញ្ហាអីទេខ្ញុំល្មមហើយអត់មានទុក្ខលំបាកអីទេ That's ល្អហើយបើសិនជាអត់មានបញ្ហាអត់មានសេចក្តីទុក្ខការទុក្ខលំបាក But hold on to this message. Or better yet, take this message and put it in your back pocket for now because you will need it later. សូមបើសិនជាបងប្អូនថាមិនអីទេនោះមិនអីទេប៉ុន្តែសូមឲ្យចងចាំនៅខកម្ពីព្រះបន្ទូលរបស់ព្រះអង្គថ្ងៃនេះហើយទុកនៅក្នុងកប៉ាល់ទុកឲ្យស្រួលបួងពីព្រោះនៅថ្ងៃមួយអស់លោកអ្នកបងប្អូននឹងត្រូវការនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គមានមនុស្សពីរនាក់ដែលបង្ហាញឲ្យយើងឃើញថាគេមានសេចក្តីទុកលំបាក In the Bible gives testimony is two great men In the Old Testament is Job Look Job And the New Testament, do you know who it is? The New Testament is Paul. Look, Paul. One thing these two men has in common is this. They face many, many trouble. អ្នកទាំងពីរមានការស្រដៀងគ្នាដែលការរស់នៅនោះតែងតែមានសេចក្តីទុក្ខលំបាកជានិច្ច But from time to time, God made away ប៉ុន្តែដល់ពេលគេមានទុក្ខលំបាកនោះមែនតែព្រះអង្គបានរៀបចំផ្លូវរៀបចំជីវិតរបស់គេអ្នកទាំងពីរនោះមានរឿងមួយ
អ្នកជីកកណោតជីកកប៉ាល់ទៅកណ្ដាលទន្លេប៉ុន្តែមានខ្យល់ព្យុះមកហើយវាយកកណោតនឹងខ្ទេចអស់ទៅវាធ្លាក់ទៅចូលនៅក្នុងកោះមួយ There was a survivor and got a shipwreck and throw him on the island នៅក្នុងកោះមួយតាមម្នាក់ឯង While he was there he managed to build a hut right ដល់ពេលគាត់នៅក្នុងកោះនោះគាត់បានធ្វើខ្ទមទូចមួយដើម្បីរស់នៅម្នាក់តាមម្នាក់ឯងហ្នឹង And he prayed to God for deliverance God come to ឋានសូមព្រះអង្គឲ្យព្រះអង្គបានជួយសង្គ្រោះគាត់ផងព្រោះគាត់នៅម្នាក់ឯង He waiting for any one of the ship will come by and then pick him up ថាប្រហែលជាខំទៅឋានដើម្បីឲ្យមានកណូតកប៉ាល់ណាមួយបើកកាត់កោះហ្នឹងដើម្បីឲ្យយកគាត់ទៅផង And one day while he was on the way to hunt to daro mahom samlap sat ay when he get back to his hut ktom kwat robas kwat no and he saw there was a flame ktom robas kwat ning mean phleung chae oh ling and that's all he has tua ai kwat pipa chat ធ្វើឲ្យគាត់មានការសៅហ្មង But the worst had happened it seemed like that way តែបើយើងមើលសម្លឹងមើលទៅអត្ថប្រយោជន៍នេះថាមិនល្អទេមិនសមទេ had away but in reality was for the best ប៉ុន្តែបើនិយាយប្រកាសនិយមវិញដូចឲ្យការពិតវិញនោះល្អពិសេសជាងនឹងដល់ដឹងថា the next day there was a ship came by and the captain said we saw your smoke signal ដោយសារភ្លើងឆេះខ្ទមនោះឯងទៅធ្វើឲ្យកណោតគេមកយកជីវិតរបស់គាត់ជួយគាត់យើងឃើញថាពេលយើងឃើញការនឹងមិនល្អទេមើលទៅ sometimes something happened to you maybe you think why lord but that ប្រហែលជាការនោះល្អជាជាង if our lives are in God's hand all things work together for good បើសិនជាជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងកណ្ដាប់ព្រះហស្តនៃព្រះអង្គនោះគ្រប់ការទាំងអស់ផ្សំគ្នាទៅជាសម្រាប់សេចក្តីល្អវិញនៅក្នុងគម្ពីររ៉ូមចំពោះ8ខ28 John Wesley អស់លោកអ្នកបងប្អូនប្រហែលលោកខ្លះមកស្គាល់តែលោកអ្នកខ្លះមិនស្គាល់ទេលោក John Wesley he's the great preacher he had a terrible wife មានច្រើនគ្រូគង្វាលដែលតែងតែមានភរិយាធ្វើមហាមិនសូវល្អប្រមាណប៉ុន្តែមានភរិយាខ្លះល្អដែរភរិយារបស់គាត់គួរឲ្យខ្លាចណាស់ he's tormented him beyond measureធ្វើទុកបុកម្នេញគាត់ខួសពីការស្មាន but he said his attribute most of his success to his wife ប៉ុន្តែគាត់បានធ្វើយ៉ាងដូចនេះវិញដែលគុណលក្ខណៈគាត់បានផ្ដល់កិត្តិយសទៅឲ្យប្រពន្ធគាត់វិញទោះជាប្រពន្ធរបស់គាត់បានធ្វើឲ្យគាត់អាម៉ាស់មុខមែន whyBecause she kept him on his knees. Because of he was kept on his knee, he had the victory. អរលោកអ្នកបងប្អូនដែលពេលប្រពន្ធគាត់ទេដែលបានជួយគាត់ហើយធ្វើឲ្យគាត់បានអធិដ្ឋានចំពោះព្រះអង្គជារៀងរាល់ពេលលុតជង្គង់លុនតួចំពោះព្រះអង្គយ៉ាងនោះហើយដែលគាត់មានជ័យជំនះយ៉ាងនោះហើយដែលគាត់ជាគ្រូគង្វាលមួយដ៏ល្អវិសេសដោយសារប្រពន្ធរបស់គាត់នៅក្នុងគម្ពីរទំនុកតម្កើងចំពោះ138ខ7 Though I walk in the midst of trouble ទោះបើទូបង្គំដើរនៅក្នុងកណ្ដាលសេចក្តីទុក្ខលំបាកសេចក្តីវេទនាយ៉ាងណាក៏ដោយ You preserve my life គង់តែទ្រង់នឹងចម្រើនកម្លាំងដល់ទូបង្គំផងនេះគឺជាសេចក្តីអធិដ្ឋានរបស់លោក John Wesley too នឹងក៏ជាសេចក្តីអធិដ្ឋានរបស់ខ្ញុំ I hope ជាសេចក្តីអធិដ្ឋានរបស់អស់លោកអ្នកបងប្អូនដែរ
You stretch out your hand, trong nang leuk preah hoh laeng against the anger of my foes. Toh nang sakdai kreu khrau robah puok khmang satrau nai tu mongkom. With your right hands, you save me. Preah hoh sdam nai prang, prang ma sang kruh tu mongkom. Lok mneak, John chmuh Johnson. Men men our Johnson in. Yeah, I mean Johnson with it. He built a numerous Holiday Inn. As you can see, a few Holiday Inns when you drive by. Quan ngai chi nia chap daem song akia Holiday Inn ang. One day, he said when he's about 40 years old. I was working a sawmill. And one morning, the boss came to him. This is sound familiar? You fired. Depressed, discouraged, I felt like the world had caved in on him. And anyone feel like that this morning? And when he went home, he told his wife what had happened. And then what his wife said, what are you going to do now? And he replied, I'm going to mortgage our little home. And then I'm going to build a building. Start building a building, which is the Holiday Inn. And then I'm going to a hotel. But his first venture, the car called the Chapram the Bong, was construction with two small buildings. Chapram Thu Tapi, Song Tapi, Akiyate. Within 5 years, he was a multi millionaire. They called that build Holiday Inn. Pram Shnam Klai Mokwat Mantu Chinat Min Mantan. And today he said, if I could locate that man that fired me, I want to go out there sincerely. I want to say thank you to him. God man ye tha ba ne pe ni ba kot dang tha neak de mchach kot pi mun de kot fire dang kot chen pi lai kot thoe ka nang kot chang te oh khun kot veng da sa kot ban fire kot nang ai ban kot chen te thoe ka mien panya thoe ka ban lo chieng kot men ban ye yang do chnoh te kot tha preah dai keu preah te de ban riep cham chivit robas kot. God makes a way. Prang rip chang phlai robas lok neak bong bon. Kom oy nik sauk sdai rue muoy ko khnyom ban a paneh no. Kom oy nik ket thang khnyom khwah ni khwah no. Prang kompong te rip chang phlai oy jeung hai. God make a way for you and me. Prang nang rip chang dambei oy ba jeung samrat chet no prang nang rip chang oy jeung. Give God the glory. Because when He calls you and me, and when you call on Him, He will answer you. So my young cham, bina da oh look me bang po unhai nang chom yung swai do prang nu prang nang chlai. Psalm 91:15, prang me ami man tu tha. We nang am pia vanie da an hai an nang chlai ta. Pe oh look me bang po un tu som da prang nang chlai. He will call on me, and I will answer Him. Listen to this. I will be with you in trouble.
អញនឹងនៅជាមួយនឹងឯងមិននៅមួយជីវិតទេមិននៅជាមួយហិមទេអញនឹងនៅជាមួយនឹងអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងគ្រាទុក្ខលំបាក I will deliver you Oh listen to this last words មិនត្រឹមតែប៉ុណ្្នឹងទេថាខ្ញុំព្រះអង្គនឹងជួយដោះឲ្យរួច And honor you What kind of God who God is this that ផ្ដល់កិត្តិយសមកដល់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំពេលដែលយើងបានទូលសូមដល់ព្រះអង្គ I will honor you When I read that I say wow អស្ចារ្យមែនទែនព្រះដែលយើងថ្វាយបង្គំព្រះអង្គជួយយើងហើយរួចលើកយើងឲ្យរួចពីទុក្ខលំបាកហើយព្រះអង្គលើកយើងឡើងទៅទៀតផ្ដល់កិត្តិយសយើងទៅទៀតWhat a God we serve. And number two, God will make a way in time of trials. ព្រះអង្គរៀបចំផ្លូវដល់អស់លោកអ្នកបងប្អូននៅពេលណាដែលយើងមានការពិសោធន៍ការល្បួងការឆ្លងកាត់នៅគម្ពីរយូហានជំពូកយូហានទី1ជំពូក3ខ13 First John 3:13 Marvel not អស់លោកអ្នកបងប្អូន Do not be surprisedDo not be surprised, my brother and sister, if the world hates you. បងប្អូនហើយបើលោកកៃស្អប់អ្នករាល់គ្នាគ្នានោះក៏មកឆ្ងល់ឡើយ The scripture tells us that we will have trials. ព្រះបន្ទូលព្រះមកប្រាប់យើងហើយថាយើងនឹងមានការពិសោធន៍យើងនឹងមានបញ្ហាAffliction, កាតុកព្រួយ ឈឺចាប់ ទុក្ខវេទនា from this world that we live in, ដែលយើងរស់នៅសប្តាហ៍នេះ We need to remember though, យើងត្រូវនឹកចាំថា this world took the sinless son of God and nailed him on the cross. ត្រូវយើងនឹកចាំទៀតថាលោកីនេះដែលបានយកព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទទៅឆ្កាងនៅលើឈើឆ្កាង This world hates Jesus.And they hate us too. Look, I kiss up. Praise Jesus. How can we man chow chet jeung dai? The reason many of them may not have an affliction is that they are giving or they are doing what the world want them to do. Going along with the world. ដែលយើងឃើញថាមនុស្សជាច្រើននៅលោកីយ៍នេះគេអត់មានបញ្ហាដែលគេស្រួលហើយដែលគេសប្បាយហើយនោះពីព្រោះគេដើរតាមលោកីយ៍ដែរមានលោកគ្រូគង្វាលម្នាក់ទៀតនៅឆ្នាំ1415 His name is John Hush គេបានស្កោទោសគាត់ He was arrested He was condemned and sentencedto burn him to death. គេបានចាប់គាត់ដោយសារគាត់ជឿព្រះអង្គជឿព្រះយេស៊ូវហើយគេមិនត្រឹមតែប៉ុណ្ណោះគេយកគាត់ទៅដុតទាំងរស់ And គាត់បានអធិដ្ឋានសូមព្រះអង្គ Lord Jesus forgive my enemies. យើងគ្រាន់តែមានបងប្អូនយើងខ្លះស្ដីបន្ទោសឬមួយក៏ថាចេះថាចោះដល់យើងយើងហ៊ានថាទេ Lord Jesus forgive my enemies.តែលោកគ្រូគង្វាលនោះគាត់បានអធិដ្ឋានសូមព្រះអង្គអត់ទោសឲ្យខ្មាំងសត្រូវរបស់គាត់ហើយដល់ពេលគេចាប់គាត់យកទៅចងនៅលើនឹងដាំមុននឹងដុតភ្លើងឆេះគាត់បានអធិដ្ឋានសូមទៀត Before the fire come up and burn him he said នៅក្នុងព្រះនាមព្រះអង្គព្រះអង្គហើយសូមព្រះអង្គឲ្យទូបង្គំទុកចិត្តដល់ព្រះអង្គសូមកុំឲ្យទូបង្គំមានសេចក្តីខ្មាស់ឡើយ He said that this Oh Lord do I put my trust in you let me never be ashamed of you ទោះជាគាត់បានជឿព្រះអង្គហើយគេសម្លាប់គាត់ក៏ដោយតែសូមកុំឲ្យគាត់មានសេចក្តីខ្មាស់មានការខ្មាស់ដែលជឿដល់ព្រះអង្គនោះឡើយ and the flame fire and burn him ចេះគាត់ទាំងរស់ God made a way for him even in the death ទោះជាគាត់ត្រូវស្លាប់ក៏ដោយព្រះអង្គបានរៀបផ្លូវឲ្យគាត់ Now lead me to number 3 God will make a way in the time of your temptation
អស់លោកអ្នកបងប្អូនហើយព្រះអង្គក៏រៀបចំផ្លូវដែរនៅពេលអស់លោកអ្នកបងប្អូនមានសេចក្តីល្បួងនៅក្នុងគម្ពីរកូរិនថូសទី1ចំពោះ10ខ13 No temptation has overtaken you except what is common in mankind គ្មានសេចក្តីល្បួងណាកើតដល់អ្នករាល់គ្នាក្រៅពីសេចក្តីល្បួងដែលត្រូវខាងមនុស្សលោកនេះទេ But God is faithful ព្រះរបស់យើងទ្រង់ស្មោះត្រង់ He will not let you be tempted beyond you can bear ទ្រង់មិនដែលឲ្យសេចក្តីល្បួងរបស់យើងនឹងហួសពីកម្លាំងយើងឡើយយើងធ្លាប់រៀនទាំងអស់គ្នាយើងដឹងហើយហើយយើងក៏ដឹងទៀតថាព្រះអង្គមិនដែលល្បួងយើងហួសពីកម្លាំងរបស់យើងទេ But when you are tempted he will also provide a way out so that you can endure it ពេលណាដែលយើងមានសេចក្តីល្បួងនោះព្រះអង្គនឹងរៀបចំឲ្យយើងឲ្យរួចឲ្យដែលយើងអាចនឹងទ្រាំទ្របានមានកូនក្មេងម្នាក់ឈ្មោះ Alexander he want to buy a baseball bat ចង់ទិញដបងវាយបាល់កូនក្មេងទូចហ្នឹងណា but he had a hard time saving some money tried to save some money but he had a hard time and one night he was praying កូនទូចហ្នឹងបានខំអធិដ្ឋាន and the mother was sitting next in the room and heard them ថា oh lord please help me to save my money so that I can buy a baseball bat ថាប្រងឲ្យសូមឲ្យជួយទូមកគុំផងឲ្យចេះខំសំលុយដើម្បីទុកលុយនឹងទៅទិញស្រាប់ដបងវាយបាល់ and then he said this but lord don't let the ice cream man come across my street ហើយក៏កំបានប្រាប់ទៀតថាកំឲ្យឃើញមានឡាន ice cream មកកាត់មកផ្ទះនឹងតែកាត់មកយកលុយឲ្យសំនឹងទៅទិញអស់ទៀតហើយ temptation អស់លោកអ្នកបងប្អូនសេចក្តីល្បួង come not on our strongest but our weakest moment សូមឲ្យយើងនឹកចាំពេលសេចក្តីល្បួងមកនោះមិនមែនមកតែពេលយើងមានកម្លាំងឬមួយក៏ពេលដែលយើងជឿព្រះអង្គដោយមោះមុតនោះទេពេលដែលយើងកំពុងតែខ្សោយនឹងឯងនឹងឯងដែលសេចក្តីល្បួងមកដល់យើងពេលណាដែលយើងមានកំណត់របស់យើងដែលការអត់ធ្មត់របស់យើងដែលយើងស្រឡាញ់បានតែត្រឹមនឹងឯងតែតែហួសពីនឹងយើងខ្សោយហើយ We are tempted to be unchristian ពេលណាហួសកំណត់របស់យើងនឹងយើងចង់បែរទៅលែងជាអ្នកជឿទៀតហើយ Beware សូមឲ្យយើងប្រុងប្រយ័ត្នពេលដែលព្រះអង្គមកសេចក្តីល្បួងមិនមែនសេចក្តីល្បួងនៅក្នុងពេល40ថ្ងៃនោះទេ After ព្រះអង្គត្រូវការល្បួងនោះហួសពី40ថ្ងៃJesus' temptation began after 40 days of fasting. You know, I noticed that too. I'm sorry. People, មនុស្សលោក, usually are more impressed. គេ សម្លឹងមើលមកយើង, គេ ពេញចិត្តណា, when they see you act under pressure. But once we make a little mistake, one weak mistake will spoil the whole lifetime of our witnesses. អរលោកអ្នកបងប្អូនគេសម្លឹងមើលមកយើងថាយើងដែលជាអ្នកជឿនឹងប៉ុន្តែបើយើងធ្វើខុសគុណប្រយោជន៍តែមួយតូចបំផុតទីបន្ទាត់របស់យើងខូចអស់ហើយក្នុងមួយជីវិតIf people want the Lord to make a way for them in time of temptation, បើសិនជាអស់លោកបើសិនជាមនុស្សអ្នកណាដែលចង់ឲ្យព្រះអង្គរៀបចំអូខេនៅពេលគេមានសេចក្តីល្បួង they need to be fasting on the word of God. គេត្រូវតែសម្លឹងមើលព្រះបន្ទូលរបស់ព្រះអង្គ and not the garbage and not the things that in this world and not on TV and not on Facebook but in the word of God បើចង់ឲ្យរួចពីសេចក្តីល្បួងសូមឲ្យយើងសម្លឹងមើលព្រះបន្ទូលរបស់ព្រះអង្គកុំឲ្យយើងមើល TV កុំឲ្យយើងសម្លឹងមើលទៅអ្វីផ្សេងទៅទៀត They will easily give you in sin rather than trusting God ប្រកាសណាពេលដែលយើងមើលអ្វីផ្សេងក្រៅពីព្រះបន្ទូលព្រះអង្គនោះហើយដែលធ្វើឲ្យយើងមិនបានទុកចិត្តព្រះទៀតទេ And number 4 I'm going to close with this
God will make a way in the time of your transgression. ព្រះអង្គនឹងរៀបចំផ្លូវមួយដ៏ពិសេសដល់លោកអ្នកបងប្អូនដែលយើងបានប្រព្រឹត្តរំលងដែលយើងបានធ្វើបាបកម្មនៅចំពោះទ្រង់ Blessed is the one whose transgression are forgiven, whose sins are covered. Psalm 32:1 មានពរហើយមនុស្សណាដែលការរំលងច្បាប់របស់ខ្លួនបានអត់ទោសឲ្យគឺដែលបាបរបស់ខ្លួនបានគ្រប់បានហើយ Amen.អ្វីៗដែលយើងបានធ្វើនៅចំពោះទ្រង់អំពើបាបរបស់យើងដែលបានធ្វើនៅចំពោះទ្រង់ព្រះអង្គបានគ្រប់ដណ្ដប់បាត់ចិត្តអស់មិនឲ្យឃើញទៀតព្រះអង្គបានធ្វើឲ្យយើងទាំងអស់គ្នាបានស្អាតសស្គូសដោយហេមៀអេមែនA little boy came running into the house. With one hand, there was some mud in his handWalk into the room, and the mom saw that. Are you going to do something with your hand, with that mud? And the son looked, yes, yes, mom, I will do it. Let me take my other hand and wipe it off. មានកូនម្នាក់រត់ចូលមកក្នុងផ្ទះដៃប្រឡាក់ដីមិនអាចឃើញថាដៃខ្លួនឯងគិតយកគិតធ្វើម៉េចដៃប្រឡាក់សិតដីហ្នឹងកូននឹងស្មើដៃទៅប្រកាសហើយខ្ញុំយកដៃមួយទៀតយកមកជូតដាក់ដៃដីនឹងចាញ់ប៉ុន្តែពេលដែលយើងយកដៃមួយទៀតមកជូត what happened both hand is dirty right that's a problem with the plan the dirty hand we all have a dirty hand អស់លោកអ្នកបងប្អូនយើងទាំងអស់គ្នាដៃរបស់យើងសិតប្រឡាក់ because we haveA sinful heart. ដោយសារយើងទាំងអស់គ្នាមានអំពើបាបនៅចំពោះព្រះអង្គ ចិត្តរបស់យើងមានអំពើបាប But we need to let the Lord make a way. We need to let the Lord forgive us our transgression. ដែលការរំលងរបស់យើងទាំងអស់គ្នាបានប្រព្រឹត្តនៅចំពោះព្រះអម្បាមានសូមឲ្យព្រះអង្គបានរៀបចំផ្លូវរបស់យើងឲ្យបានសសស្គូមានលោកម្នាក់ជាមេជាបពួកប្រមុខមួយ the tribal chief បានជួបនឹងអ្នកបេសកជនម្នាក់គាត់ឃើញបេសកជននឹងគឺជាវិជ្ជបណ្ឌិតម្នាក់ផងដែរពេលដែលគាត់ឃើញគាត់បានរត់មកប្រាក់សុំគាត់ថា please give me some medicine to change my heart chief នឹងមេប្រមុខនឹងគាត់បានមកសុំដល់បេសកជននឹងថាសុំឲ្យថ្នាំខ្ញុំជួយដល់ចិត្តរបស់ខ្ញុំផង because ចិត្តរបស់ខ្ញុំនេះមានអំនួតចិត្តរបស់ខ្ញុំនេះមានសេចក្តីខូចខើខឹង He was proud, uneasy and oft time angry គាត់ចង់បានថ្នាំនឹងដើម្បីឲ្យបំបត្តិការទាំងអស់នោះដោយសារគាត់ឃើញមានប្រជាជនជាច្រើនដែលមកឲ្យគាត់ហើយបានទទួលឆ្នាំដែលគេមានជំងឺធម្មតាហើយគេបានជាគាត់ស្មានថាលេបឆ្នាំនឹងទៅឲ្យគាត់បានជាពីការនោះដែរប៉ុន្តែបេសកជនប្រាប់ថាមានតែព្រះទេ Only the Lord Jesus can change that ប៉ុន្តែគាត់ refuse លោកនឹងគាត់ថាគាត់មិនទេគាត់មិនព្រមទេគាត់មិនចង់បានទេគាត់ចង់បានឆ្នាំ I want the medicine I don't want JesusMany of us want their own medicine, their own way to be free of their sins, and even some who want God to save them from their sin, but don't want to surrender all to Jesus. មានមនុស្សជាច្រើនតែងតែចង់បានថ្នាំនោះឯងថ្នាំដែលគេចង់បានសម្រាប់ខ្លួនគេដើម្បីឲ្យរួចអស់អំពីអំពើបាបបាទការមួយដែលសុំពីព្រះហើយប៉ុន្តែមិនថ្វាយដាច់ទាំងអស់ទៅដល់ព្រះទេមានលោកម្នាក់ទៀតនេះជាលោកគ្រូគង្វាលដល់ពិសេសផងដែរគាត់បានអធិដ្ឋានសូម Lord save me from my sin but not quite yet ថាព្រះអង្គហើយសូមព្រះអង្គអត់ទោសបាបដល់កូនផងប
តែកូនមានការមួយទៀតដែលកូននឹងត្រូវធ្វើមិនតាន់សម្រេចថ្វាយដាច់ទៅព្រះអង្គទេ And then there is another time he pray again Lord save me from all of my sin except one លោកគ្រូនឹងក៏បានអធិដ្ឋានទៀតថាព្រះអង្គឲ្យសូមព្រះអង្គអត់ទោសអស់ទាំងអំពើបាបរបស់ទូបង្គំតែសូមទុកឲ្យមួយមានអំពើបាបមួយទៀតដែលកូនមិនអាចបំភ្លេចបានដល់ថ្ងៃចុងបញ្ចប់មុននឹងដែលគាត់លាចាកពីលោកី and then he came and prayed the final prayer Lord save me from all of my sin save me today right now ទីបញ្ចប់គាត់បានថ្វាយដាច់ទៅដល់ព្រះអង្គនៅអ្វីៗទាំងអស់ that was his final decision អរលោកអ្នកបងប្អូនខ្ញុំសូមអរដល់ព្រះគុណព្រះអង្គដែលព្រះអង្គបានជួយយើងនៅពេលដែលយើងមានសេចក្តីទុក្ខលំបាកI'm thankful that God can make a way in time of trouble, in time of trials, in time of temptation, and in time of transgression. យើងអរព្រគុណព្រះអង្គដែលព្រះអង្គបានជួយយើងគ្រប់ការទាំងអស់នោះសេចក្តីល្បួងការពិសោធន៍និងការរំលងច្បាប់ទាំងអស់នេះមានលោកម្នាក់ I'm done with this អរលោកអ្នកបងប្អូនស្គាល់សាលាកម្ពីទេដែល call Dallas Theological Seminary ផាជាលោកអស់លោកអ្នកបងប្អូន class ក៏in Texas right now it's still there in 1924 they almost closed that school នៅក្នុងឆ្នាំ1924គេរៀបនឹងបិទសាលាព្រះកម្ពីនោះហើយពីព្រោះអត់មានលុយខ្វះលុយហើយអ្នកដែលគេអោជាពាក់ហ្នឹងគេមកគោះទ្វារមក for closure the building the school ដល់បាត់ហើយដើម្បីនឹងពួកឯងអត់មានលុយឲ្យគេទៀត and then the president of that school នៅពេលនោះគាត់បានអធិដ្ឋានសូមដល់ព្រះអង្គ this is what he said this is what he prayed it's come from the book of psalm he said that lord we know that the cattle of a thousand hill are yoursPlease sell some of those cattle and send the money to me. គាត់ថាព្រះអង្គហើយសូមគាត់ដឹងហើយថាហ្វូងសត្វហ្វូងគោហ្វូងកបីដែលនៅលើភ្នំទាំងប្រមាណជារបស់ព្រះអង្គផងទ្រង់សូមព្រះអង្គយកសត្វទាំងនោះយកទៅលក់ហើយយកលុយនោះមកឲ្យទូមកគុំផង Listen. God make a way.ព្រះអង្គរៀបចំផ្លូវតែពេលអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំលោកដែលគាត់បានអធិដ្ឋានសូម Meanwhile there was a Texas man tall and handsome walking to right into that school God answer your prayer sometime right then and sometime a year sometime 10 years later but តែនៅពេលនោះមានលោកម្នាក់ជា businessman គាត់ដើរចូលមកក្នុងសាលារៀននឹង and he say this I just soldTwo carload of cattle. ក៏បាននិយាយប្រាប់ថាដល់អ្នក secretary នឹងថាខ្ញុំទើបតែនឹងលក់ហ្វូងសត្វគោសត្វកបីនឹងឡានពីរឡានធំធំពីរខ្ញុំទើបលក់ហើយ And I want to give you this check to you. Whatever you want to do with it. ក៏ឆ្លើយថាលុយដែលខ្ញុំបានលក់គោសត្វនឹងទាំងអំបានមកនៅម៉ាញ់មិញនេះសាច់នេះខ្ញុំនឹងប្រគល់ឲ្យទៅអ្នកឯងគាត់ថា it's compelling to me គាត់ថាដូចជាមានការមួយធ្វើឲ្យគាត់ចាប់អារម្មណ៍ថាគាត់ត្រូវតែឲ្យលុយនេះទាំងអស់នេះទៅដល់អ្នកវិញ that is god គឺព្រះ and then that secretary you know the knock on the door ដែលពេលលោកប្រធានកំពុងតែអធិដ្ឋាន and thenwhen he looked at the check and the amount that he owe is exactly what the check is that pay គាត់សម្លឹងមើលទៅសាច់នឹងលុយដែលគេឲ្យទាំងប្រមាណហ្នឹងគឺលុយដែលគាត់ជាពាក់នៅក្នុងសាលារៀននឹងឯង and then he called he say ប្រាប់ដល់គេថា God sold the cattle for youថាព្រះអង្គបានលក់គោក្របីមកឲ្យហើយលុយរបស់យើងហ្នឹងអីមែនដូច្នេះសូមឲ្យអស់លោកអ្នកបងប្អូនយល់យ៉ាងដូច្នេះនៅខ19ខចប់ហ្នឹង If he can
if he can make, I'm sorry, បើសិនជាព្រះអង្គរៀបចំចំពោះលោកអ្នកបងប្អូន a way in the wilderness, the drive in the desert.បើសិនជាព្រះអង្គរៀបចំដែលធ្វើផ្លូវមួយនៅក្នុងទីរហោឋាននៅក្នុងដីខ្សាច់ដែលគ្មានអ្វីៗទាំងអស់ចង់និយាយថាសប្តាហ៍នេះយើងកំពុងតែមានបញ្ហាព្រះអង្គនឹងរៀបផ្លូវឲ្យយើងទាំងអស់គ្នាព្រះអង្គនឹងរៀបចំផ្លូវដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នា The Lord can open the Red Sea. He can open the opportunity. បើព្រះអង្គអាចនឹងបើកទឹកក្រហមទឹកសមុទ្រក្រហមយ៉ាងជ្រៅព្រះអង្គនឹងអាចមានឱកាសបើកផ្លូវឲ្យអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែរសូមឲ្យយើងបានទុកចិត្តដល់ព្រះអង្គដែលអស់អំពីចិត្តដែលដឹងថាព្រះអង្គរៀបចំជីវិតរបស់អស់លោកអ្នកបងប្អូនចាប់ពីថ្ងៃនេះតទៅហើយ We serve the God who can make a way for you and me ដែលសប្តាហ៍ថ្ងៃនេះយើងថ្វាយបង្គំគឺព្រះដែលកំពុងតែរៀបចំផ្លូវដល់អស់លោកអ្នកបងប្អូនដែលថាយើងខ្វះខាតអ្វីនៅកុំឲ្យថាទៀតព្រះអង្គនឹងរៀបចំឲ្យហើយ May God keep you and bless you until we meet again. God bless you.